ថ្ងៃនេះបានមកធ្វើការកម្ចាត់កាឌៀមកន្លែងទៀតហើយនៅខាងបរិយាវិមានភ្នំពេញដោយសារផ្ទះអតិថិជនរបស់យើងជាប្រភេទផ្ទះសពហៅផ្ទះដែលគាត់ធ្វើអាជីវកម្មរកស៊ីអញ្ចឹងយើងធ្វើការពិភាក្សាគ្នាជាមួយនឹងម្ចាស់ផ្ទះដោយសម្រាប់យកសេវាកម្មក្នុងការដាក់ចំណីចម្លងដើម្បីកម្ចាត់កាឌៀឥឡូវក្រុមការងារកំពុងតែដើរឆែកគ្រប់ទីតាំងទាំងអស់ថាវាមានកាឌៀនៅកន្លែងណាខ្លះទាំងជាន់លើទាំងជាន់ក្រោមយើងលំអិតឆែកគ្រប់ទីតាំងដើម្បីធ្វើការដាក់ចំណីចម្លងអញ្ចឹងយើងសម្រេចថាយើងដាក់ចំណីចម្លងពីកន្លែងជូនគាត់គឺនៅជាក្រានបាយនិងទ្វារបន្ទប់ទឹកដោយសារកន្លែងហ្នឹងវាមានកាឌៀច្រើនសម្រាប់យើងដាក់ចំណីដើម្បីកម្ចាត់បន្ទាប់ពីដាក់ចំណីរួចពីសប្តាហ៍ក្រោយយើងនឹងមកបើកប្រអប់ចំណីដើម្បីធ្វើការពិនិត្យមើលតើមានកាឌៀចូលស៊ីបើសិនជាអស់ចំណីយើងធ្វើការថែមបន្តទៀតយើងធ្វើការដាក់ចំណីរហូតទាល់តែមានកាឌៀងាប់នៅក្នុងប្រអប់ចំណីនោះទើបយើងបញ្ចប់ការដាក់ចំណីហើយយើងក៏នៅធ្វើការ maintenance ជូនគាត់បន្តទៀតរហូតដល់រយៈពេល5ឆ្នាំប្រសិនជាបងប្អូនមានបញ្ហាសត្វកាឌៀអាចតំណតំណងមកយើងខ្ញុំបានយើងខ្ញុំនឹងប្រឹក្សាយោបល់ជូននៅវិធីកម្ចាត់កាឌៀផ្សេងៗផងដែរសូមអរគុណ